បាទលោកនាងជាទីមេត្រីដោយលោកនាងបានដឹងហើយថ្ងៃទី5សីហាម្សិលមិញហ្នឹងថ្ងៃត្រីជាខួបកំណើតរបស់លោកហ៊ុនសែនផងហ្នឹងគឺគណៈបកប្រជាជនកម្ពុជាបានចាត់ទុកជាថ្ងៃប្រវត្តិសាស្ត្រដ៏សំខាន់មួយសម្រាប់កម្ពុជាដែលកម្ពុជានឹងជីកហ្វូណនបាទហើយឃើញថាព្រឹត្តិការណ៍នេះគឺគណៈបកប្រជាជនកម្ពុជាក្រោមការដឹកនាំរបស់តកូលហ៊ុនបានធ្វើជោគជ័យហើយហើយអ្វីដែលធ្វើបន្តទៀតនឹងគឺគម្រោងអភិវឌ្ឍ CLV គឺដែលមានព្រំប្រទល់នៅជាមួយវៀតណាមនិងឡាវគឺនៅខេត្តកញ្ចេះស្ទឹងត្រែងរតនគិរីហើយនឹងមណ្ឌលគិរីអញ្ចឹងជាដើមនៅថ្ងៃនេះលោកហ៊ុនម៉ាណែតបានអះអាងថាគម្រោងអភិវឌ្ឍនេះនឹងមិនធ្វើឲ្យបាត់បង់ទឹកដីរបស់កម្ពុជានោះឡើយបាទមុននឹងយើងជជែកគ្នាថាតើក្របខណ្ឌអ្វីខ្លះដែលអាចកម្ពុជាអាចការពារទឹកដីបានអធិបតេយ្យទឹកដីបានហើយក្របខណ្ឌអ្វីខ្លះដែលនឹងធ្វើឲ្យកម្ពុជាបាត់បង់ទឹកដីក្រោមគម្រោងនេះខ្ញុំចង់ទាញការចាប់អារម្មណ៍ពីអាដាមសំរងសេបន្តិចសិនតើតោងព្រឹត្តិការណ៍ម្សិលមិញសំដោយគ្លីអាដាមបាទតើអាដាមមើលឃើញបែបណាដែរដែលរដ្ឋាភិបាលលោកហ៊ុនម៉ាណែតបានសម្ពោធជោគជ័យហើយលើប្រជាជនហ្វូណននេះបាទសូមជេងយើងមិនទាន់អាចសន្និដ្ឋានថាគម្រោងនេះជោគជ័យទេអាថ្ងៃទី1គាត់ថ្ងៃសម្ពោធជោគជ័យអាដាមបាទសម្ពោធជោគជ័យបាទជ័យត្រឹមតែសម្ពោធទេតែខ្ញុំជឿថាវាគ្មានដល់ទីបញ្ចប់របស់វាទេពីព្រោះគម្រោងនេះវាគ្មានប្រយោជន៍វានាំមកតែគ្រោះថ្នាក់សម្រាប់ប្រទេសកម្ពុជាហើយវានាំមកនៅទឹកភ្នែកដល់ប្រជារាស្ត្រខ្មែរដែលត្រូវគេរឹបអូសដីទីដើម្បីជីកព្រែកនេះហើយការជីកព្រែកនេះគឺនាំមកនៅអំពើពុករលួយរបបដឹកនាំដោយត្រកូលហ៊ុនទៅខ្ចីលុយពីប្រទេសចិនរាប់រយរាប់ពាន់លានដុល្លារយកមកចាយខ្ជះខ្ជាយពុករលួយតាមចិត្តហើយចាប់ប្រជាពលរដ្ឋខ្មែរដែលជាកូនចៅយើងចំនួនក្រោយឲ្យសងចំនួនពួកជនផ្ដាច់ការដែលបានទៅខ្ចីលុយចិនយកមកចាយខ្ជះខ្ជាយពុករលួយគ្នាគេនេះបាទបាទអៃដាមមានអំណះអំណាងអ្វីដែលថាគម្រោងប្រជិកហ្វូណននេះបែជារដ្ឋាភិបាលលហមណានឹងប្រព្រឹត្តអំពើពុករលួយទៅវិញព្រោះអីលហមណាបានអះអាងច្បាស់ហើយថាគម្រោងអភិវឌ្ឍនេះមិនមែនជារដ្ឋាភិបាលទៅខ្ចីលុយចិនទៀតទេគឺជាគម្រោងអភិវឌ្ឍដោយក្រុមហ៊ុនខ្មែរហើយក្រុមហ៊ុនចិនទៅវិញទៅគឺ BOT ហើយក្រុមហ៊ុនខ្មែរហ្នឹងគឺគម្រោងអភិវឌ្ឍមាន2កណាត់គឺទី1ហ្នឹងគឺចម្ងាយពី20គីឡូម៉ែត្រជាងពីព្រែកឯងខ្ញុំសុំសន្ទោសខ្ញុំច្រឡំបាត់ហើយប៉ុន្តែពីកណាត់គឺពីភ្ជាប់ពីភ្នំពេញទៅហ្នឹងទៅខាងខេត្តតាកែវហ្នឹងគឺក្រុមហ៊ុនខ្មែរ 100% គឺមាន OIC ហើយនឹងកំពង់ផែស្វាយ័តក្រុងភ្នំពេញហើយនឹងប្រសិទ្ធនុហើយទី2នោះគឺ 51% ក្រុមហ៊ុនខ្មែរហើយ 49% នេះក្រុមហ៊ុនចិនតើអាចមានអំណះអំណាងអីថាទៅខ្ចីលុយចិនហើយថាពឹកលុយនោះបាទវាគ្មានតម្លាភាពអ្វីតរទៅសោះពីព្រោះរបបហ៊ុនសែននេះនិយាយតរាប់តលិនកាលពីប្រមាណខែមុនថាខ្ចីលុយចិនទាំងស្រុង1700លានដុល្លារឲ្យចិនជាអ្នកសាងសង់ដោយប្រើប្រាស់ប្រាក់កម្ចីពីប្រទេសចិនចាប់តែឥឡូវនេះតឡប់តលិនថាអត់ទេចែកគម្រោងនឹងជាពីរផ្នែកផ្នែកទី1គឺរដ្ឋាភិបាលកម្ពុជាសប្តាហ៍ថ្ងៃអ្នកចេញលុយហើយផ្នែកទី2អាផ្នែកធំជាងគេនោះគឺចេញលុយពាក់កណ្ដាលម្នាក់
ហើយខ្ចីលុយ1700លានដុល្លារនេះតួលេខហ្នឹងមិនដែលលាតត្រដាងថាចេញមកពីណាមិនដឹងថាតម្លៃពិតប្រាកដវាប៉ុន្មានគេចង់ថាម៉េចស្រេចតែចិត្តគេពីព្រោះយើងដឹងហើយទម្លាប់នៃខ្ចីលុយពីប្រទេសចិនគឺគេបំប៉ោងតួលេខចំណាយដូចថាអស់100គេថាអស់200អញ្ចឹងទៅគេខ្ចីមកបាន200គេធ្វើអីមែនតើអស់ថា100ចុះហើយ100ទៀតដែលខ្ចីលុយបន្ថែមតាមការបំប៉ោងចំណាយរបស់គេគឺគេយកមករលួយតាមចិត្តតែប្រជារាស្ត្រខ្មែរកូនចៅយើងជំនាន់ក្រោយត្រូវសង200មិនមែនសង100ទេសង200គេរួចខ្លួនហើយ20 30ឆ្នាំទៀតអស់មានវត្តមាននៅលើឆាកនយោបាយប្រទេសកម្ពុជាទៀតហើយតែអ្នកដឹកនាំប្រទេសយើងជាពិសេសកូនចៅយើងជំនាន់ក្រោយជាអ្នកសង់ជំនួសពួកជនបដិការជនពុករលួយសពថ្ងៃបាទអរគុណអាចារ្យណាចំណុចពីរដំណាក់កាលហ្នឹងគឺទី1ពីប្រតិការដល់ទន្លេបាសាក់ហើយទី2ហ្នឹងគឺប្រតិហ៊ីងទៅដល់ខាងខេត្តកែបនិងកពតអីចឹងជាដើមបាទអរគុណឥឡូវខ្ញុំចង់ងាកទៅប្រធានបទយើងវិញតកតងនឹងរឿងអភិវឌ្ឍតំបន់ CLV នេះយើងឃើញថាលោកហ៊ុនម៉ាណែតហ្នឹងគឺបដិញ្ញាការពីអធិបតេយ្យភាពរបស់ទឹកដីកម្ពុជានឹងឲ្យបានហើយលើកបានលើកឡើងថាការអភិវឌ្ឍតំបន់ CLV នេះអ្វីដែលអាចការពីបានហ្នឹងគឺរដ្ឋាភិបាលរបស់លោកហ្នឹងគឺធ្វើផ្លូវ2ខ្សែទី1គឺផ្លូវសេដ្ឋកិច្ចទី2គឺផ្លូវក្បាត់ព្រំដែនហើយគឺមានការធានាថាមិនបាត់នោះទេតើអ្វីទៅដែលអាយដមឬក៏គណៈបកប្រឆាំងព្រួយបារម្ភថានឹងអាចបាត់បង់នោះបាទអ្វីដែលបាត់បង់គឺបាត់បង់ជាក់ស្ដែងបាត់បង់ការគ្រប់គ្រងបាត់បង់អធិបតេយ្យភាពនៃប្រទេសកម្ពុជានៅលើក្រដាស់គេថាខេត្តនឹងនៅជាខេត្តខ្មែរដដែលទោះជាសាងផ្លូវតាមតង់ប្រលពន្ធដែនយ៉ាងណាក៏សាងទៅប៉ុន្តែការគ្រប់គ្រងជាក់ស្ដែងគឺគ្រប់គ្រងដោយប្រទេសវៀតណាមពីព្រោះប្រទេសវៀតណាមសេដ្ឋកិច្ចគេខ្លាំងជាងយើង10ដងប្រជាពលរដ្ឋគេច្រើនជាងយើង7 8ដងណាអញ្ចឹងគេមានអធិបតេយ្យខ្លាំងណាយើងទៅសហការយើងទៅដាក់ខេត្តយើងទាំង4ក្រមការគ្រប់គ្រងរួមដោយសារយើងវាខ្សោយជាងគេជិត10ដងនោះមានន័យថាគេជាអ្នកគ្រប់គ្រងជាក់ស្ដែងបើប្រទេសដែលលៀបតបាក់ប្រទេសមួយទៀតគេមិនចាំបាច់ប្រកាសថាគេយកខេត្តណាមួយដែនដីណាមួយត្រង់ត្រង់ទេប៉ុន្តែជាក់ស្ដែងគេជាអ្នកគ្រប់គ្រងដូចជាប្រទេសចិនដែលលៀបតបាក់ប្រទេសទីបេប្រទេសទីបេគេថាប្រទេសទីបេនៅតែជាប្រទេសទីបេអញ្ចឹងដែរហើយគេថាព្រំដែននេះអត់មានប៉ះពាល់ទេណាតែជនជាតិចិនណាជនជាតិចិនគេដឹកពីខាងកើតណាគេយកមកចាក់នៅប្រទេសទីបេឥឡូវហ្នឹងជនជាតិចិនហ្នឹងវាច្រើនជាងជនជាតិដើមដែលជាជនជាតិទីបេអញ្ចឹងហើយគឺតាមរយៈអន្តោប្រវេសតាមរយៈឥទ្ធិពលសេដ្ឋកិច្ចក្រុមហ៊ុនគេមកធ្វើអាជីវកម្មហើយកងទ័ពគេណាទោះជាគេទុកខ្សែបន្ទាត់ឲ្យឃើញថាអត់មានប៉ះពាល់អីទេប៉ុន្តែអាការគ្រប់គ្រងគឺគ្រប់គ្រងពីប្រទេសជិតខាងដែលមានកម្លាំងខ្លាំងជាងយើងបាទអរគុណអាយដាមតើគ្រប់គ្រងដោយរបៀបណាអាយដាមមានប្រសាសន៍ថាការគ្រប់គ្រងគឺបាត់បង់លើក្រដាស់លើការគ្រប់គ្រងខ្ញុំសម័យឃើញដល់ប្រទេសចម្ប៉ាដែរនគរចម្ប៉ាហ្នឹង
និយាយចំទៅប្រទេសចម្ប៉ានគរចម្ប៉ាមិនបាត់បង់ទេទឹកដីនៅតែមានហើយប្រាសាទអីរបស់ចម្ប៉ាហ្នឹងគឺនៅតែមានទាំងអស់គឺវៀតណាមមិនកំភ្លេចចោលទេហើយជាតំបន់ទេសចរដ៏សំខាន់មួយផងក៏ប៉ុន្តែនៅសម័យហ្នឹងគឺថាមានសង្គ្រាមដែរហើយចាញ់សង្គ្រាមឬក៏ការគ្រប់គ្រងវៀតទីនិយមហ្នឹងគឺប្រើពេល800ឆ្នាំទៅ1000ឆ្នាំទើបវៀតណាមយកបានទាំងស្រុងក៏ប៉ុន្តែសម្រាប់សតវត្សទី21នេះវិញយើងមើលឃើញថាតើការបាត់បង់ដោយរបៀបណានេះគាត់អាចកិច្ចសហបត្តិការសេដ្ឋកិច្ចទេពីការអភិវឌ្ឍតំបន់ហ្នឹងពិសេសយើងឃើញថាក្រសួងពាណិជ្ជកម្មបានបញ្ចេញពីឯកសារមាន5ចំណុចតកតងនៅរឿងការអភិវឌ្ឍសេដ្ឋកិច្ចទេហើយចំណុចនេះលោកហ៊ុនម៉ាណែតនឹងក៏ធានាដោយផ្ទាល់ទៀតដែលនិយាយម្ដងហើយម្ដងទៀតទៀតថាមិនបាត់បង់ទេសូមស្ដាប់ប្រសាសន៍លោកហ៊ុនម៉ាណែតដ៏ខ្លីបន្តិចសិនបាទអៃដាមបាទខាងអ្នកបច្ចេកទេសរត់តាន់ទេបាទបាទអ្នកបច្ចេកទេសចាក់មិនតាន់ទេហើយទោះយ៉ាងណាក៏ដោយលោកហ៊ុនម៉ាណែតបានធានាដែលយកក្របខ័ណ្ឌពីកិច្ចព្រមព្រៀងដែលមាន5ចំណុចដែលចេញពីក្រសួងពាណិជ្ជកម្មហើយដល់បើមើលទៅតើអាចបាត់បង់ដូចការគ្រប់គ្រងបែបណាទៅគឺបើយើងមើលទៅគឺការធ្វើពាណិជ្ជកម្មរវាងប្រទេសទាំង2ហ្នឹងទេទាំង3ហ្នឹងទេគឺតំបន់ត្រីកោណនោះបាទគេថារកស៊ីជាមួយគ្នាអភិវឌ្ឍរួមប៉ុន្តែយើងមើលទៅថាចំណេញនរណាចំណេញនរណាច្រើនជាងគេដូចជាការគ្រប់គ្រងព្រៃឈើគេកាប់ឈើពីប្រទេសកម្ពុជាគេដឹកជញ្ជូនឈើហូបទៅប្រទេសវៀតណាមប្រទេសវៀតណាមគឺចំណេញច្រើនជាងគេព្រោះពួកគេជាអ្នកកែច្នៃគេយកឈើហូបពីយើងដែលមិនសូវមានតម្លៃគេយកទៅកែច្នៃទៅជាតុកទៅទីទូទ្វារបង្អួចអីគ្រឿងប្រើប្រាស់ដែលមានតម្លៃគេនាំចេញយកទៅលក់នៅប្រទេសក្រៅអាហ្នឹងគឺថាយើងហៅថាអភិវឌ្ឍរួមដែរពីព្រោះឈើខ្មែរកែច្នៃដោយវៀតណាមវៀតណាមនាំចេញយកទៅលក់បានច្រើនបានថ្លៃចំណេញច្រើនទៅដល់វៀតណាមតែខ្មែរបាត់បង់តែឈើហូបហើយទទួលបានពីប្រទេសវៀតណាមទទួលតែឈើចាក់ថ្មីហ្នឹងយើងអស់ឈើហូបរាប់លានមេត្រគីបបានមកវិញត្រឹមតែឈើចាក់ថ្មីឈើហូបយើងគេយកទៅកែច្នៃគេលក់បានច្រើនសិទ្ធសន្ធប់យើងបានទៅឈើចាក់ថ្មីមកវិញហ្នឹងហើយអភិវឌ្ឍរួមរួមហ្នឹងគឺយើងឲ្យគេដើរខ្សែលើយើងត្រូវគេគេងប្រវាញ់និយាយឲ្យចំទៅរឿងនេះមិនមែនរឿងសេដ្ឋកិច្ចទេជារឿងនយោបាយសុំយល់ឲ្យច្បាស់ថាហ៊ុនសែនដើម្បីរក្សាអំណាចត្រូវតែបំពេញចិត្តប្រទេសពីរដែលមានឥទ្ធិពលខ្លាំងលើប្រទេសកម្ពុជាគឺប្រទេសចិនកុម្មុយនីសនិងប្រទេសវៀតណាមហើយបំពេញចិត្តចិនកុម្មុយនីសយ៉ាងម៉េចគឺបកគលខេតដែលនៅតាមដងឆ្នេរសមុទ្រខេតកែបខេតកំពតខេតព្រះសីហនុហើយនៅខេតកោះកុងគឺចិនមានឥទ្ធិពលខ្លាំងណាស់ទាំងឥទ្ធិពលសេដ្ឋកិច្ចទាំងឥទ្ធិពលយោធាមានតាំងមូលដ្ឋានសក្តិនៅរៀមផងអញ្ចឹងខេតដែលនៅជាប់សមុទ្រគឺហ៊ុនសែនប្រគល់ឲ្យចិនហើយខេតនៅភូមិភាគឆ្ងាយពីសមុទ្រដូចជាភូមិភាគអេសានខេត4ដែលយើងរៀបរាប់អបាញ់មិញគឺប្រគល់ឲ្យប្រទេសវៀតណាមដើម្បីឲ្យហ៊ុនសែនរក្សាអំណាចរបស់គាត់គាត់ត្រូវតែកាត់ទឹកកាត់ដីខ្មែរឲ្យទៅចិនផងឲ្យទៅយួនផងដើម្បីទាំងចិនទាំងយួនរក្សាអំណាចឲ្យគាត់ក្បត់ជាតិពីរដងណាគាត់ធ្វើអីក៏ធ្វើដែរឲ្យតែបានរក្សាអំណាច
ទឹកដីយើងត្រូវបាត់បង់យ៉ាងណាផលប្រយោជន៍សេដ្ឋកិច្ចយើងបរិស្ថានយើងត្រូវខូចខាតយ៉ាងណាគាត់អត់ខ្វល់ទេឲ្យតែគាត់បានរក្សាអំណាចតទៅទៀតបាទអរគុណច្រើនខ្ញុំចង់ងាកទៅលោកមនិតសេងសេរីវិញម្ដងតកតងនឹងរឿងនេះបាទយើងឃើញថាលោកមនិតកែមលីក៏ធ្លាប់មានប្រសាសន៍ដែរមុនគេបាញ់សម្លាប់លោកនឹងលោកអ្វីលោកព្រួយបារម្ភមួយទៀតនឹងគឺថាការបាត់បង់អធិបតេយ្យទឹកដីកម្ពុជានឹងការគ្រប់គ្រងនឹងគឺតាមរយៈការផ្ដល់ដីសម្បទានសេដ្ឋកិច្ចរបស់រដ្ឋាភិបាលដែលកំពុងតែមាននៅរតនគិរីមណ្ឌលគិរីកញ្ចេះស្ទឹងត្រែងអញ្ចឹងនឹងហើយនៅខាងខេត្តកំពង់ធំនឹងខ្ញុំក៏ធ្លាប់ចុះទៅផ្ទាល់ហើយឃើញថាក្រុមហ៊ុនតាន់បៀនរបស់វៀតណាមនឹងបានកាប់ព្រៃហើយដាំកស៊ូឡើងវិញហើយនៅក្នុងនឹងគឺធ្វើលបងពាត់មិនឲ្យប្រដ្ឋខ្មែរចូលទៅដល់ទេហើយសុទ្ធតែប្រដ្ឋវៀតណាមអានឹងហើយដល់លំដាប់កែមលីបានប្រៀបប្រាំថាអនាគតទៅប្រទេសកម្ពុជានឹងអាចបាត់បង់ទឹកដីតាមរយៈការគ្រប់គ្រងនឹងគឺនៅក្រមអធិបតេយ្យរបស់វៀតណាមយ៉ាងជាដើមសម្រាប់លោកដិតសេនស៊ូរីវិញតើលោកមើលឃើញថានឹងអាចធ្វើឲ្យបាត់បង់ទឹកដីតាមរយៈការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចពិសេសគឺការអភិវឌ្ឍរួមគ្នារវាងកម្ពុជាឡាវតាក់ទងនឹងតំបន់ត្រីកោននេះនឹងអាចបាត់បង់ក្នុងក្របខ័ណ្ឌបែបណាខ្លះទៅបាទបាទសូមជំរាបសួរលោកសំរាស៊ីហើយសូមជំរាបសួរលោកសាកាយ៉ានិងបងប្អូនអ្នកស្ដាប់បាទសេរីខ្ញុំសូមចាប់ផ្ដើមពីសុភាសិតខ្មែរមួយដែលតែងតែលើកឡើងដើម្បីឲ្យកូនចៅខ្មែរយកមកពិចារណាគឺចិនមិនចោលក្បួនយួនមិនចោលពុតនេះគ្រាន់តែជាសុភាសិតមួយដែលខ្ញុំគិតថាខ្មែរបុរាណហ្នឹងបង្កើតមកដើម្បីឲ្យខ្មែរជំនាន់ក្រោយហ្នឹងមានការប្រយ័ត្នប្រយែងជាពិសេសនៅពេលដែលយើងរស់ស៊ីជាមួយចិនរស់ស៊ីជាមួយយួនដូចជាដើមត្រឡប់មករឿងថាតើខេត្តទាំង4នឹងអាចបាត់បង់ឬមិនបាត់បង់ខ្ញុំមិនទាន់ធ្វើការសន្និដ្ឋានទេក៏ប៉ុន្តែខ្ញុំគិតថាបើសិនជាក្នុងករណីយើងមិនប្រយ័ត្នប្រយែងយើងអាចនាំកម្ពុជាទៅដល់គេហៅកម្រិតមួយគេហៅមានហានិភ័យមានហានិភ័យនៅត្រង់ថាបើសំណួរសួរថាតើបាត់ឬមិនបាត់នោះវាមានលក្ខខណ្ឌច្រើនណាស់ហើយបច្ចុប្បន្ននេះក៏យើងមិនទាន់យើងក៏រឿងបើសិនជាយើងថាវាបាត់បង់យើងហាក់ដូចជាលឿនពេកដែរនៅក្នុងការធ្វើសេចក្តីសន្និដ្ឋានបែបនេះប៉ុន្តែសម្រាប់ខ្ញុំផ្ដល់នៅដល់នៅលក្ខខណ្ឌមួយចំនួនដែលឈានទៅដល់ធ្វើឲ្យកម្ពុជាមានហានិភ័យនៅក្នុងការបាត់បង់អំណាចនៅក្នុងការគ្រប់គ្រងឬក៏ឈានទៅដល់ការប៉ះពាល់ទៅដល់អធិបតេយ្យភាពរបស់កម្ពុជាក្នុងនោះខ្ញុំមើលឃើញថាបើសិនជាក្នុងករណីកម្ពុជាមិនមានន័យថានៅក្នុងករណីដែលកម្ពុជានៅតែបន្តទាត់ចោលកិច្ចព្រមព្រៀងទីក្រុងប៉ារីសជាពិសេសហ្នឹងគឺការចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងផ្សេងៗដែលមិនយកកិច្ចព្រមព្រៀងទីក្រុងប៉ារីសយកមកជាបន្ទាត់ឋានបាទយើងដឹងហើយថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះគឺជាកិច្ចព្រមព្រៀងមួយរាប់ថាជាអាវក្រោះនៃការពារអធិបតេយ្យភាពកម្ពុជាដូច្នេះហើយឯកសារគោលមួយនេះជាឯកសារសំខាន់ណាស់តែបើសិនជាយើងបន្តនៅតែមិនផ្ដល់តម្លៃនៅលើឯកសារកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងនឹងអាចធ្វើកម្ពុជាមានហានិភ័យខ្ពស់ដែលនៅក្នុងកិច្ចការនេះអានឹងទី1ចំណុចទី2បើសិនជាកម្ពុជានៅតែបន្តធ្វើដំណើរទៅលើផ្លូវមួយដែលឈានទៅដល់ការគ្រប់គ្រងតាមរបបឯកបកមានន័យថាទាត់ចោលសម្លេងប្រឆាំងហើយធ្វើឲ្យរដ្ឋាភិបាលជារដ្ឋាភិបាលឯកបកសភាឯកបក
ដែលมันមានប្រព័ន្ធនៅក្នុងការត្រួតពិនិត្យទៅលើការអនុវត្តការងាររបស់រដ្ឋាភិបាលអានឹងក៏អាចឈានទៅដល់ហានិភ័យខ្ពស់ដែរដោយសារអីដោយសារมันមានតម្លាភាពនៅក្នុងការអនុវត្តការងារมันមានកណន័យភាពនៅក្នុងការអនុវត្តការងារអានឹងចំណុចទី2ដែលឈានទៅដល់ដែលបង្កើតឲ្យមានហានិភ័យចំណុចទី3តាក់ទងទៅនឹងរឿងអភិបាលកិច្ចល្អដូចយើងឃើញករណីរឿង CLV នេះតាមពិតទៅរដ្ឋាភិបាលហាក់ដូចជាលឿនពេកដែរនៅក្នុងការចាប់សកម្មជនដែលខ្វល់ខ្វាយអំពីរឿងបូរណភាពទឹកដីខ្វល់ខ្វាយអំពីរឿងបរិស្ថានដែលជាដើមមុននឹងធ្វើការបញ្ជូនព្រោះឥឡូវនេះយើងឃើញហើយថាទើបតែមានបទអន្តរាគមន៍ពីអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនទៅលើក្រសួងពាណិជ្ជកម្មដើម្បីឲ្យផ្សព្វផ្សាយឯកសារគោលនោះទេពីមុនមកហ្នឹងបើយើងនិយាយអំពីរឿង CLV ទោះបី CLV ចាប់ផ្ដើមតាំងពីឆ្នាំ99ក៏ដោយក៏ប៉ុន្តែបញ្ហារឿង CLV នេះនៅមានការយល់ដឹងតិចតួចណាស់នៅក្នុងចំណោមពលរដ្ឋហើយសូម្បីតែនៅក្នុងចំណោមអ្នកសិក្សាស្រាវជ្រាវអំពីបញ្ហានយោបាយនិងសង្គមអាហ្នឹងចំណុចទី3ចំណុចទី4ដែលយើងគួរតែដែលអាចឈានទៅដល់ហានិភ័យខ្ពស់ដែរនោះគឺកិច្ចព្រមព្រៀងដែលកម្ពុជាគួរតែពិចារណាជាពិសេសរឿងកិច្ចព្រមព្រៀងដែលវៀតណាមស្នើចុងក្រោយវៀតណាមស្នើឲ្យមានការដើរហើរដោយសេរីនៅក្នុងតំបន់អភិវឌ្ឍន៍រួមនេះនៅក្នុងតំបន់អភិវឌ្ឍន៍រួម12ខេត្តមានកម្ពុជា4ខេត្តឡាវ4ខេត្តហើយនិងវៀតណាម4ខេត្តអានេះក៏ជាចំណុចហានិភ័យខ្ពស់ដែរដែលរដ្ឋាភិបាលជាពិសេសដឹកនាំដោយរដ្ឋាភិបាលហ៊ុនម៉ាណែតបច្ចុប្បន្ននេះត្រូវតែប្រយ័ត្នប្រយែងចំណុចនេះព្រោះវាអាចឈានទៅដល់ការបញ្ជ្រាបនៅគេហៅការរំលាយពូជសាសន៍បែបថ្មីមានន័យនៅពេលដែលពលរដ្ឋអាចធ្វើដំណើរបានអាការតំណែងតំណងរវាងពលរដ្ឋទាំង3នឹងអាចមានការរៀបអភិពិពាជាមួយគ្នាឲ្យចុះឡើងអាចទិញដីចុះឡើងទៅអាហ្នឹងវាធ្វើឲ្យអធិបុលប្រទេសដែលមានអធិបុលជាងនោះឈានទៅដល់ការមានអធិបុលក្នុងតំបន់នោះទាំងស្រុងចំណុចចុងក្រោយជាចំណុចដែលមានដែលឈានទៅដល់ហានិភ័យខ្ពស់ដែរហ្នឹងគឺគួរតែពិចារណាទៅលើការគេហៅថាការធ្វើអាណានិគមបែបថ្មីការធ្វើអាណានិគមបែបថ្មីនេះគឺគេអត់យកប្រទេសយើងទេគេអត់យកទឹកដីយើងទេក៏ប៉ុន្តែគេបញ្ជ្រាបឥទ្ធិពលនយោបាយសេដ្ឋកិច្ចសង្គមដោយអ្វីដែលអាយដាមសំរស៊ីលើកឡើងបាញ់មិញអញ្ចឹងថានៅពេលដែលប្រទេសមួយមានឥទ្ធិពលផ្នែកខាងសេដ្ឋកិច្ចផ្នែកខាងនយោបាយផ្នែកខាងសង្គមប្រទេសនោះនឹងស្ទើរតែនឹងអាចគ្រប់គ្រងប្រទេសមួយបានតែម្ដងដោយសារតែជារបៀបថ្មីនៅក្នុងការគ្រប់គ្រងប្រទេសដទៃតាមរយៈការគ្រប់គ្រងប្រព័ន្ធសេដ្ឋកិច្ចតាមរយៈការគ្រប់គ្រងប្រព័ន្ធនយោបាយសង្គមរបស់ប្រទេសនោះដូច្នេះហើយកត្តាទាំង5ចំណុចនេះហើយដែលអ្នកនយោបាយមិនថាតែរដ្ឋាភិបាលទេសូម្បីតែអ្នកនយោបាយដែលមកពីខាងទៅគណៈបព្វឆាំងក៏គួរតែយកមកពិចារណាហើយអ្វីដែលសំខាន់មួយទៀតដែលខ្ញុំលើកឡើងហ្នឹងគឺជាពិសេសហ្នឹងគឺតួនាទីរបស់គណៈបព្វឆាំងដែលត្រូវបំពេញជាពិសេសទៅម៉េចដណ្ដើមតួនាទីរបស់ខ្លួនឲ្យបានវិញនៅក្នុងការធ្វើម៉េចឲ្យមានតុល្យភាពផ្នែកខាងនយោបាយបើមិនដូច្នោះទេយើងឃើញហើយថារដ្ឋាភិបាលហ្នឹងធ្វើកិច្ចការងារដោយមិនខ្វល់អំពីថាតើអ្នកណានឹងអាចត្រួតពិនិត្យបានត្រួតពិនិត្យបានទេបាទបាទ
អរគុណច្រើនលោកសេនស៊ូរីសុំដោយខ្លីទេចំណុចទាំង5ដែលលោកបានលើកឡើងហ្នឹងបើយើងមើលឲ្យមែនតែនទៅហ្នឹងតើទោះបីជាវៀតណាមមានឥទ្ធិពលទៅលើសេដ្ឋកិច្ចយ៉ាងណាក៏ដោយក៏ប៉ុន្តែយើងមើលអំពីឆន្ទៈរបស់ប្រដ្ឋខ្មែរកន្លងមកនេះឃើញថាបើងាកទៅវៀតណាមដូចជាមិនទេមិនដូចជាមិនសូវពេញចិត្តនឹងវៀតណាមប្រហែលទេហើយដោយលោកនិតសេនស៊ូរីបានលើកឡើងអំពីពាក្យស្លោកពីខាងដើមមិញហ្នឹងគឺខ្មែរដឹងច្បាស់បញ្ហាទី2គឺរដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតហ្នឹងក៏ហាក់ដូចជាប្រុងប្រយ័ត្នដែរគឺធ្វើផ្លូវក្រវ៉ាត់ព្រំដែនហ្នឹងហើយនឹងផ្លូវសេដ្ឋកិច្ចអញ្ចឹងជាដើមតើអាចទៅរួចទេអាចដល់មកគ្រប់គ្រងក៏មានឥទ្ធិពលហ្នឹងបាទយើងដឹងចេះតាមពិតទៅផ្លូវក្រវ៉ាត់ព្រំដែនអីនេះដូចមិនមែនមិនមានប្រសិទ្ធភាពប្រមាណទេសម្រាប់ខ្ញុំមើលណាបាទហើយជាពិសេសយើងឃើញហើយចរន្តនៅក្នុងការផុសផុលនៅក្នុងការប្រឆាំងជាមួយនឹងការវិវត្តរួមនេះក៏ផុសផុលដែរនៅក្នុងចំណោមពលរដ្ឋហើយបាទយើងឃើញច្បាស់ដែរថាជាពិសេសនៅពេលដែលរដ្ឋាភិបាលចាប់ផ្ដើមធ្វើកិច្ចការនេះមិនមែនតែរឿង CLC ទេសូម្បីតែរឿងផ្សេងការអភិវឌ្ឍតំបន់គេហៅដីសម្បទាននៃមួយចំនួនហ្នឹងគឺនៅពេលដែលឮថារដ្ឋាភិបាលអនុញ្ញាតឲ្យវៀតណាមចូលមកវិនិយោគនៅតំបន់ជាប់ព្រំដែននេះជាដើមហ្នឹងគឺក្នុងផ្លូវចិត្តរបស់ពលរដ្ឋហ្នឹងគឺមិនសប្បាយចិត្តទេហើយរាប់ទាំងនៅក្នុងផ្លូវចិត្តរបស់ពលរដ្ឋហ្នឹងជាពិសេសពលរដ្ឋកម្ពុជាហ្នឹងមើលវៀតណាមនៅក្នុងផ្លូវមួយគឺជាសត្រូវប្រវត្តិសាស្ត្រនៅឡើយទេដូច្នេះហើយរដ្ឋាភិបាលក៏គួរតែប្រយ័ត្នប្រយែងធ្វើម៉េចការបង្កើតនៅទំនុកចិត្តនៅក្នុងផ្នត់គំនិតរបស់ពលរដ្ឋហ្នឹងធ្វើម៉េចតាមរយៈការធ្វើតម្លាភាពនៅក្នុងការអនុវត្តការវិនិយោគឯផ្សេងផ្សេងហ្នឹងអានឹងរឿងសំខាន់ណាស់ដើម្បីឲ្យពលរដ្ឋយល់ហើយឲ្យពលរដ្ឋនៅពេលដែលពលរដ្ឋយល់ខ្ញុំជឿថាពលរដ្ឋខ្មែរនឹងជួយការពារនៅគម្រោងពលរដ្ឋអភិបាលដែលធ្វើនោះបាទបាទអរគុណច្រើនខ្ញុំងាកមកឯកឧត្តមសំរងស៊ីវិញលោកនិតសេនស៊ូរីក៏បានលើកឡើងបន្តិចថាដែរថាកិច្ចព្រមព្រៀងហ្នឹងមានតាំងពីឆ្នាំ1999ហើយយើងមើលមួយទៀតហ្នឹងគឺកម្ពុជាបានក្រមការដឹកនាំរបបឯកបកបានចេញជាច្បាប់តែម្ដងនៅឆ្នាំ2018ហ្នឹងគឺសភានឹងបានអនុម័តនៅថ្ងៃទី18កុម្ភៈ2018ហ្នឹងស្ដីពីច្បាប់ស្ដីពីការគ្រប់គ្រងលើកិច្ចព្រមព្រៀងស្ដីពីការជំរុញនិងសម្រួលពាណិជ្ជកម្មតំបន់ត្រីកោណអភិវឌ្ឍកម្ពុជានិងឡាវហើយនិងវៀតណាមច្បាប់នេះអនុម័តនេះយោងទៅលើការចុះហត្ថលេខារវាងមេដឹកនាំប្រទេសទាំង3ដែលធ្វើឡើងនៅថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2016ដែលនៅខេត្តសៀមរាបហើយបើយើងមើលពីកាលពីឆ្នាំ2016នៅតែមានវត្តមានគណៈបកប្រឆាំងដែរហេតុអីបានជាគណៈបពប្រឆាំងនឹងមិនទៀមទាមិនសើឬកោះសួរនាំកាលពីជំនាន់នោះហេតុអីបានជាមកភ្ញាក់ផ្អើលនៅពេលនេះអាដាមបាទពីព្រោះលោកហ៊ុនសែនគាត់មានគម្រោងពុតបុតលាក់បាំងកំចាត់អ្នកដែលមិនយល់ស្របតាមគាត់កុំឲ្យមានសម្លេងតើបាទអញ្ចឹងហើយបានគាត់រំលាយគណៈបកសង្គ្រោះជាតិចាប់តាំងពីឆ្នាំ2017ដល់ឆ្នាំ2018សភាឯកបកមានតែគណៈបកដែលគ្រប់គ្រងលោកហ៊ុនសែនអនុម័តច្បាប់អ្វីអ្វីតាមចិត្តបើមានវត្តមានគណៈបកសង្គ្រោះជាតិវត្តមានអ្នកស្នេហាជាតិច្បាស់ជាយើងជំទាស់ហើយយើងនឹងស្រែកតវ៉ាឲ្យគេឮសូរតាំងពីពេលនោះតែសភានេះជាសភាទីមុំឯកបកអញ្ចឹងហើយបានដល់ច្បាប់នោះចេញណានៅ2018
គឺព្រះមហាក្សត្រត្រូវតែចុះហត្ថលេខាប្រថាប់ត្រាបាទតែព្រះមហាក្សត្រលោកយល់ដែរលោកយល់តាំងពីសម័យសម្ដេចព្រះនរោត្តមសីហនុសម្ដេចព្រះនរោត្តមសីហនុលោកឈឺប្រទេសពេលណាហ៊ុនសែនមានគម្រោងបែបហ្នឹងអញ្ចឹងប្រហែលព្រះមហាក្សត្រយើងសព្វថ្ងៃនឹកទៅព្រះរាជបិតាលោកក៏យាងចេញពីប្រទេសកម្ពុជាទៅប្រទេសចិនបានឲ្យលោកសៃឈុំណាលោកសៃឈុំចុះហត្ថលេខាជាប្រមុខរដ្ឋស្ដីទីបានគណៈបកប្រជាជនដែលមានលោកហ៊ុនសែនធ្វើជាមេខ្លោងធ្វើអ្វីបានតាមចិត្តហើយជាបន្តបន្ទាប់មកអត់មានគណៈបកប្រឆាំងដែលធ្វើសកម្មភាពបានជាធម្មតាទេអញ្ចឹងហើយបានហ៊ុនសែនធ្វើអ្វីបានតាមចិត្តអញ្ចឹងទង្វើនេះគឺជាទង្វើក្បត់ជាតិពីសំណាក់ហ៊ុនសែនដែលគាត់យកគណៈបកប្រជាជនធ្វើជាឈ្នន់ដើម្បីរក្សាអំណាចឲ្យខ្លួនគាត់និងត្រកូលគាត់លបែងលបែងគ្រោះថ្នាក់លបែងបុគ្គលលបែងគ្រួសារហ៊ុនសែនទេបាទបាទអរគុណអាដាមបានចោទថាសកម្មភាពរកទង្វើជាទង្វើក្បត់ជាក៏ប៉ុន្តែខាងគណៈបព្វជាកម្ពុជាលោកហ៊ុនម៉ាណែតវិញថាមានមោទនភាពណាស់ហើយគឺជាសកម្មភាពដែលអភិវឌ្ឍប្រទេសជាតិទៅវិញលោកនិតសេនស៊ូរីបានមានប្រសាសន៍ហើយថាអ្វីដែលកំពុងតែកើតឡើងនៅពេលបច្ចុប្បន្ននេះទាមទារឲ្យមានវត្តមានគណៈបព្វប្រឆាំងធ្វើម៉េចមានវត្តមានឡើងវិញហើយអន្តរកម្មរឿងនេះកុំឲ្យជ្រុលទៅដូចអ្វីដែលលោកនៅសេនស៊ូរីបានវិភាគឬអាដាមបានមានប្រសាសន៍កំពុងប្រួយបរំកំពុងតែការប្រួយបរំខ្លាចបាត់បង់នេះតើអាដាមកន្លងមកបានប្រកាសថានឹងចូលកម្ពុជាវិញដែរហើយតើផែនការវិលទៅវិញនេះឬក៏វត្តមានទូនាទីរបស់គណៈបកប្រឆាំងក្នុងការសង្គ្រោះមិនឲ្យលិចលង់កាន់តែជ្រៅនេះតើអាដាមនឹងអាចចូលកម្ពុជានៅពេលណាហើយអាចដឹកនាំចលនាមហាជនដោយធ្វើដោយនៅបឹងក្លាដេសទេបើសិនជាក្នុងករណីដែលរដ្ឋាភិបាលលោកហ៊ុនម៉ាណែតមិនបើកផ្លូវឲ្យចូលខ្ញុំជឿថាព្រឹត្តិការណ៍ថ្មីថ្មីនេះនៅប្រទេសបង់ក្លាដេសធ្វើឲ្យប្រជាពលរដ្ឋខ្មែរមានសង្ឃឹមចំពោះការវិវត្តនយោបាយនៅប្រទេសកម្ពុជារបបហ៊ុនសែនដោយរបបនៅប្រទេសបង់ក្លាដេសជារបបប្រជាបោះឆ្នោតខ្លាំងខ្លាយប្រកាសលទ្ធផលដែលផ្ទុយស្រឡះពីឆន្ទៈពិតប្រកបរបស់ប្រជារាស្ត្របង់ក្លាដេសក៏អញ្ចឹងប្រជារាស្ត្រកម្ពុជាក៏អញ្ចឹងហើយក្រាចអំណាចគេប្រើតឡាកាក្នុងកដាប់ដៃគេកងកម្លាំងអាវុធក្នុងកដាប់ដៃគេគេធ្វើបាបហើយនឹងបង្ក្រាបប្រជាពលរដ្ឋតាមចិត្តអញ្ចឹងបានថាមិនអាចមានការផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតទេពីព្រោះការបោះឆ្នោតគឺជាការបោះឆ្នោតលេងសើចទាំងគណៈកម្មការជាតិរៀបចំការបោះឆ្នោតទាំងតឡាការមើលខាងគេទាំងអស់តើវាចេញជាអ្វីនៃចំពោះលទ្ធផលនៃការបោះឆ្នោតមានតែចេញជាលទ្ធផលដែលមិនដែលជាការក្បត់ឆន្ទៈប្រជារាស្ត្រជាបានប្រជារាស្ត្របង់ក្លាដេសអត់រងចាំការបោះឆ្នោតថ្មីឯងមិនដឹងកាលទេបើមានការបោះឆ្នោតត្រឹមត្រូវពិតប្រាកដណាប្រជាធិបតេយ្យមែនទេណាចុះនៅកម្ពុជាវិញនឹងធ្វើម៉េចដែរដំបាទខ្ញុំជឿថានឹងមានឱកាសខ្ញុំជឿថានឹងមានព្រឹត្តិការណ៍កាន់តែច្រើនឡើងច្រើនឡើងហើយព្រឹត្តិការណ៍ថ្មីមួយទៀតនៅប្រទេសកម្ពុជារឿងកាត់ទឹកដីដាក់ខេត្តទាំង4ក្នុងការគ្រប់គ្រងរួមឬអភិវឌ្ឍរួមធ្វើឲ្យប្រជាពលរដ្ឋខ្មែរឈឺចិត្តណាខ្ញុំស្ដាប់ប្រតិកម្មពលរដ្ឋខ្មែរចឹងអាយដល់នឹងចូលដឹកនាំដោយផ្ទាល់ទេខ្ញុំនឹងចូលទៅដឹកនាំមានការទូ
ព្រឹត្តិការណ៍បែបហ្នឹងហើយបើខ្ញុំអាចជំរុញឲ្យមានការផ្ទុះព្រឹត្តិការណ៍បែបហ្នឹងខ្ញុំនឹងធ្វើកាន់តែឆាប់កាន់តែល្អពីព្រោះមានមូលហេតុច្រើនមូលហេតុជីវភាពប្រជាពលរដ្ឋធ្លាក់ចុះដុនដាបវេទនាផងឥឡូវមូលហេតុហ៊ុនសែនក្បត់ជាតិចេញមកធ្វើបែបណាទៅបើលោកហ៊ុនសែនកបប្រជាជនកម្ពុជានឹងទៅចាប់បន្តបន្ទាប់នឹងទៅសុំដោយរឿងរិះគន់ CLV អស់6អ្នកហើយនឹងបាទអាយដាមមើលប្រទេសបង់ក្លាដេសអញ្ចឹងដែរចាប់បន្តបន្ទាប់ណាតែតែប្រជាពលរដ្ឋងើបបះបោលហើយគេបាញ់សម្លាប់អស់300អ្នកណាស្លាប់300តែប្រជាពលរដ្ឋអត់ខ្លាចងើបកាន់តែខ្លាំងឡើងខ្លាំងឡើងរហូតដល់សូម្បីតែកងកម្លាំងប្រដាប់អាវុធដែលធ្លាប់ការពារជនប្រជាយល់ឃើញថាទុកអស់ជាប់ហើយទុកអស់ជាប់ហើយប្រឡែងជនប្រជាឲ្យចាក់ចេញពីប្រទេសទៅហើយរៀបចំថ្នាក់ដឹកនាំថ្មីដែលប្រជាពលរដ្ឋគ្រប់គ្រងម្ដងវិញបាទអរគុណច្រើនលោកនិតសេនស៊ូរី1នាទីចុងក្រោយចុះលោកនិតមានអ្វីទាក់ទងនឹងរឿងនេះបាទសូមតែខ្លីមែនតើលោកនិតសេនស៊ូរីបាទខ្ញុំរឿងខាងដើម CLV ឬក៏ CLV បាទកុំឲ្យជ្រុលលើបន្ទាត់ដែរបាទបាទរឿង CLV នេះខ្ញុំសូមដល់នៅជាគំនិតថាធ្វើម៉េចដើម្បីការពារហានិភ័យរយៈពេលវែងព្រោះឥឡូវនេះយើងឃើញហើយថាអ្វីដែលយើងពលរដ្ឋបារម្ភហ្នឹងគឺ50ឆ្នាំទៅ100ឆ្នាំខាងមុខឯណោះថាតើនឹងអាចយើងការពារទឹកដីនឹងបានដែរឬទេយើងការពារបូរណភាពទឹកដីអធិបតេយ្យភាពនឹងបានដែរឬទេហើយខ្ញុំសូមផ្ដល់នៅអនុសាសន៍ខ្លី2-3ចំណុចថាដើម្បីអាចធានាទៅដល់ការកុំឲ្យយើងឈានទៅដល់មានការហានិភ័យហ្នឹងគឺធ្វើម៉េចឲ្យយើងមានឯកភាពជាតិឡើងវិញបាទហើយដើម្បីធ្វើឲ្យមានឯកភាពអរគុណច្រើនលោកសេនស៊ូរីយើងអស់ម៉ោងហើយបាទអស់ម៉ោងហើយសូមជម្រាបលាលោកអាយដាមសុនសេនិងលោកដេនសេនស៊ូរីដោយសារយើងអស់ម៉ោងហើយបាទសូមអរគុណច្រើន